ប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញសូមទោសសម្រេចបដិសេធការស្នើសុំពីព្រះរាជអាជ្ញាក្នុងការឃុំខ្លួនលោកកឹមសុខាអតីតមេបពប្រឆាំងឡើងវិញដោយគ្រាន់តែសម្រេចព្រមមានមិនអោយធ្វើសកម្មភាពនយោបាយបំពានបំរាមតុលាការប៉ុណ្ណោះសាលាដំបងរាជធានីភ្នំពេញនាថ្ងៃពុធបានបន្តបើកសវនាការសំណុំរឿងលោកកឹមសុខាលើកទី66ក្នុងបន្ទប់សវនាការនេះព្រឹកថ្ងៃពុធនេះព្រះរាជអាជ្ញាសាលាដំបងរាជធានីភ្នំពេញបានស្នើទៅប្រធានក្រុមប្រឹក្សាជំនុំជម្រះឲ្យឃុំខ្លួនលោកកឹមសុខាប្រធានគណៈបពប្រឆាំងឡើងវិញដោយព្រះរាជអាជ្ញាចោទថាលោកកឹមសុខាបានធ្វើសកម្មភាពបំពានបំរាមតុលាការក្រោយលោកកឹមសុខាបានចោទជួបអ្នកគ្រប់គ្រងរបស់ខ្លួនកាលពីពេលកន្លងមកនេះតើការស្នើរបស់ព្រះរាជអាជ្ញានេះដែលយោងទៅលើសេចក្តីរាយការណ៍និងរូបថតខ្សែអត្ថសម្លេងពី ប្រភពនគរបាលដែលបានផ្ញើឲ្យតុលាការដោយតំណាងអัยការចាត់ទុកសកម្មភាពលោកកឹមសុខាចោះជួបពលរដ្ឋថាជារូបភាពនយោបាយទោះជាយ៉ាងណាក៏ដោយចៅក្រមកុយសៅប្រធានក្រុមប្រឹក្សាជំនុំជម្រះបានសម្រេចចាត់វិធានការព្រមមានលោកកឹមសុខាអតីតមេបពប្រឆាំងពាក់ព័ន្ធនឹងការល្មើសលក្ខខណ្ឌនៅក្រៅឃុំរបស់គាត់ដោយសារគាត់បានជួបជាមួយនឹងអ្នកគ្រប់គ្រងនៅតាមខេត្តនិងនៅផ្ទះរបស់គាត់ក្នុងរាជធានីភ្នំពេញក្នុងខែឧសភានិងខែមិថុនាដែ
ានបន្ទាប់ពីបញ្ចប់សវនាការថាការបដិសេធសំណើពីព្រះរាជអាជ្ញានេះធ្វើឡើងបន្ទាប់ពីក្រមមេធាវីលោកកឹមសុខាបានធ្វើសេចក្តីសន្និដ្ឋានចុងក្រោយដោយលើកឡើងហេតុផលថាការដែលលោកកឹមសុខាចុះទៅមូលដ្ឋានហើយជួបពលរដ្ឋមិនមែនជាសកម្មភាពនយោបាយទេផ្ទុយទៅវិញការចុះទៅមូលដ្ឋានដើម្បីចូលរួមពិធីបុណ្យទានតែប៉ុណ្ណោះលោកថាចំពោះសកម្មភាពដែលទៅលេងលោកកឹមសុខាដល់គេហដ្ឋានលោកនោះដោយសកម្មជនពួកគេសកម្មជនដោយពួកគេគ្រាន់តែជួបសួរសុខទុក្ខដោយការនឹករលឹកលោកកឹមសុខាប៉ុណ្ណោះលោកថាក្រោយស្ដាប់សេចក្តីសន្និដ្ឋានមេធាវីនោះប្រធានក្រុមប្រឹក្សាជំនុំជម្រះសម្រេចមិនឃុំខ្លួនកូនក្តីរបស់លោកវិញតាមសំណើពីសហមេធាវីការពារក្តីឲ្យលោកកឹមសុខាលោកបញ្ជាក់ថាទោះបីចៅក្រមបដិសេធប៉ុន្តែចៅក្រមក៏ព្រមានកូនក្តីលោកដែរដោយឲ្យកលាបញ្ជីធ្វើកំណត់ហេតុសវនាការនាថ្ងៃនេះមិនឲ្យលោកកឹមសុខាធ្វើសកម្មភាពបំពានលើដីកាសម្រេចខាងតុលាការតទៅទៀតលោកកឹមសុខាត្រូវបានរងការចោទប្រកាន់ពីបទសន្តិភាពត្រូវរើជាមួយរដ្ឋបរទេសនិងចង់ផ្ដួលរំលំរដ្ឋាភិបាលនិងធ្លាប់ត្រូវបានឃុំខ្លួននៅពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំជាង1ឆ្នាំហើយក្រោយមកបញ្ជូនទៅឃុំខ្លួននៅផ្ទះរបស់លោកដែលស្ថិតនៅខណ្ឌទួលគោករាជធានីភ្នំពេញលោកត្រូវបានតុលាការបិទសិទ្ធធ្វើនយោបាយប្រមាណ4ឆ្នាំមកហើយគិតចាប់តាំងពីថ្ងៃចាប់ខ្លួនកាលពីខែកញ្ញាឆ្នាំ2017រហូតដល់បច្ចុប្បន្ននេះលោកកឹមសុខាត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នប៉ុន្តែលោកត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យនៃតុលាការដោយហាមមិនឲ្យធ្វើសកម្មភាពមួយចំនួនមានដូចជាមិនឲ្យធ្វើសកម្មភាពនយោបាយត្រូវបង្ហាញខ្លួនរាល់ពេលដែលមានការកោះពីតុលាការនិងហាមមិនឲ្យធ្វើដំណើរចេញទៅក្រៅប្រទេសជាដើម។